សូមជម្រាបសួរបងប្អូនទាំងអស់ថ្ងៃនេះខ្ញុំបានដើររកវត្ថុស័ក្តិសិទ្ធបានមកជួបនៅវត្ថុស័ក្តិសិទ្ធមួយដែលជាកេរដំណែលរបស់ខ្មែរគឺនេះយើងដឹងណាផ្លឹកវាដូចពត្រីអញ្ចឹងដែលយើងនិយមហៅថាដើមព្រះអឺដូចក្រងព្រះក្រងហ្នឹងហើយព្រះក្រងនេះគឺក្លំអាលេះនេះបងប្អូនមើលចុះប្រប៉ុនណាណៃនេះក្លំអាលេះនេះប្រប៉ុនណាណៃទីជាមួយប្រហោងកូហូនេះអាលេះនៅនគរអង្គរងតែម្ដងនេះអង្គរងនេះគឺគល់វានៅក្នុងណាបងប្អូនមើលចុះគឺបាឡាព្រះអរិក្រងអង្គរងគឺក្លំអាលេះវាហើយគុណប្រយោជន៍នេះក្លំអាលេះអង្គរងនេះគឺប្រើបាន100គុណណាវាក្លំអាលេះវាចូលជាប្រភេទនាងពួនរលេះដាច់អង្គរងនេះមើលបងប្អូនមើលចុះប្រប៉ុនណាណៃនេះហ្នឹងហើយប្រប៉ុនណាណៃទាញមកមានក្លំទៀតនេះអានេះទាញមកដាច់នេះក្លំនេះគឺក្លំអង្គអង្គរងឬក៏ក្លំព្រះអើដឹកក្រងគឺរលេះដាច់នៅគល់នោះបងអូនមើលគល់ខ្ញុំយោនណាមគល់នោះនេះគល់អង្គរងហ្នឹងហើយអាហ្នឹងខ្លះក៏ដូចពត្រីអញ្ចឹងហើយបឡាម៉ែអាបឡានេះមានសបុកសំអឺសបុកអដឹកក្រងអីខំមុតពេញនៃពេញជើងហើយមានតំណាងដែរដែលបានជួបនៅរបស់ដែកកំរណាព្រះអើដឹកក្រងព្រះក្រងឲ្យដើមនោះបងប្អូនមើលចុះចង់ប៉ប៉ុនក៏ជើងក៏ដើមនោះនឹងក្រងតាំងតាំងពីចំនួនរាជវង្សណាទេក្រងណាគឺក្លំព្រះក្រងនោះទៀតនោះអូក្រងឯមកគុំនេះនឹងហើយក្រងឯបងប្អូនមើលចុះនេះនេះគុំគុំនេះទៀតនេះនេះក្រងនេះគុំនេះម៉ែគុំឯងយ៉ាអើជាប់ដេញបលាយមកម្នាក់ឯងទៀតក្រងហើយថ្ងៃវាត្រង់ទៀតណាពោះក៏វាកោខ្លួនបាញ់ក្រងឲ្យក្លំព្រះក្រងគឺប្រើបានការពារណាជាពិសេសទៅលើការពារឲ្យក្លំនេះណាយើងបេះចេញមកនេះមើលក្លំនេះបងប្អូនមើលចុះក្លំក្រងនេះតាន់ប៉ែក្ហមងើនេះហើយมันងាយរត់ទេបងប្អូនក្រងក្លំព្រះក្រងហ្នឹងគឺมันងាយទេបងប្អូននេះស្នាមគេកាត់ទៅវាដាច់ទៅវាលេះនៅអង្គុលក្រងមកនេះក្លំវាមកនេះហ្នឹងឲ្យក្លំមកឆ្លាក់ព្រះឆ្លាក់ឲ្យគឺអើត្រូវមកក្លំព្រះក្រងឬអង្គអរិក្រងគឺជាវត្ថុមួយកម្រថ្ងៃនេះខ្ញុំមានសំណាងបានជួបណាអញ្ចឹងទេគឺមានតែប៉ុណ្្នឹងទេហើយបើមានច្បល់យ៉ាងណាសូមជួយខមមិនខ្ញុំផងហើយដូចខ្ញុំជម្រាបខ្ញុំថាបងប្អូនមានបច្ច័យជាជីវទៅមិនអីទេវា20 30រៀលអីណាថាថ្លៃតែខ្ញុំឯងដាររនេះវាចង់ដាច់ខ្យល់ហើយនេះអានេះក្លំដែរនេះប្រមូលឲ្យមកម្នាក់ឯងមើលក្លំឡើងក្ហមងាំងនេះបងប្អូនមើលក្លំនេះនេះក្លំនេះអូមិនងាយទេក្រងមិនដឹងប្រមាណសតវត្សណាទេមើលនេះមើលសាច់នេះរំបានក្លំអញ្ចឹងក្រងហ្នឹងហើយក្លំព្រះក្រងហ្នឹងហើយដែលយើងនេះនេះក្លំទៀតបេះមកនេះនេះហោមងើនេះក្លំព្រះក្រងហើយក្លំព្រះក្រងនេះគឺគុណប្រយោជន៍នឹងក្រងគឺយើងដឹងប្រើបាន100គុណស្នែកាពីរកស៊ីណាសង្ខេបដីពឹសស្ដាស្នែរកស៊ីកាពីក្រងនេះហើយដើមនេះបងប្អូនចង់បានមកមួយខ្ញុំហើយដើមនេះម៉ាដើមប៉ុនក៏ផ្លូវក៏មានដែរអង្គរងហ្នឹងហើយហើយវានៅនេះគល់វាតៃសាកណាស់នេះយកមកហ្នឹងនឹងគល់ហើយប៉ុន្តែมันចូលទៅវិញពួកមុតណាស់នឹងបាឡាអង្គរងហ្នឹងហើយពួកចៅស្រុកតាអញ្ចឹងគេថាខ្ញុំមានអីទេមានតែប៉ុណ្្នឹងហើយសូមបញ្ជាក់បងប្អូននៅកុំស្រែកថាថ្លៃបងប្អូនអើយ20 30រៀលឬក៏100,000 200,000តែខ្ញុំវាចូលចង់ដាច់ខ្យល់ហើយបាឡាម៉ែអាបាឡាហើយនោះមិនដឹងដើមអីទៅនោះក្លំដែរនោះព្រោះជាស្ដៅមានស្ដៅក្រងនៅមួយគ្នា
វល់ប្រេងវល់អីហ្នឹងហើយអញ្ចឹងទេមានតែប៉ុណ្ណឹងនឹងវីដេអូហើយទុកជាការទស្សនាកំសាន្តឲ្យបងប្អូនមើលចាស់នេះប្រេងនេះម៉ែវាលប្រាំងគេនេះឯនេះមើលអង្ក្រងនេះគឺគុណប្រយោជន៍នៃអង្ក្រងគឺគ្រប់ក្រងការពារថែរក្សាបងប្អូនគ្រប់សពបែបយ៉ាងទាំងអស់ហើយមើលក្លំណាម៉ែកូនអើយក្លំនេះគាត់ថាប្រប៉ុនកដៃហ្មងនេះផ្ទូកដៃប្រប៉ុនកដៃមើលឡើងស្ដោកហ្មងនេះនេះវាពុកពុកក៏យើងមើលក្នុងក្លំនេះក្ហមងើហ្មងនេះបងប្អូនមើលក្លំព្រះក្រងអង្ក្រងនេះសាច់ក្ហមងើនេះហើយនិយាយត្រង់ណាទេអានេះមិនដឹងប្រមាណសត្វតវ៉ាត់ទេយើងរាប់ទៅយើងចាប់ពី30 40ឆ្នាំទៅមើលជ្រុះហ្មងនេះអីនេះនៅក្នុងហ្នឹងអូក្លំក្លំក្នុងទៀតនេះមើលនេះហ្នឹងហើយក្លំអង្ក្រងឬក៏ក្លំព្រះក្រងក្លំរលេះដាច់ឬក៏នាងពួនណាក្លំរលេះដាច់ឬក៏នាងពួនមកក្រងហ្នឹងហើយតែវារបស់នឹងកម្រណាហ្នឹងហើយបានចាត់ខំណាហ្នឹងហើយចឹងក៏សូមអរគុណបងប្អូនសូមជម្រាបលាបើមានការលើលោះខ្វះខាតអីសំខាន់តែអភ័យទោសគឺជាការបង្ហាញវីដេអូដែលអត់ព្រៀងទុកបាទសូមអរគុណសូមជម្រាបលា